ឧត្តមស្នេហ៍ត្រីសំសុនបានមានប្រសាសន៍ឲ្យកងកម្លាំងតាមបណ្ដាអង្គភាពស្រុកក្រុងសហការការពារសន្តិសុខសវត្ថិភាពជូនប្រជាពលរដ្ឋភ្ញៀវជាតិនិងអន្តរជាតិឲ្យមានភាពសប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីខ្មែរដែលត្រូវបានប្រព្រឹត្តឡើងនៅក្នុងពិធីសង្ក្រាន្តសម្បូរព្រៃគប់ឲ្យមានសវត្ថិភាពលទ្ធផលទទួលបានជោគជ័យក្នុងរយៈពេល3ថ្ងៃនេះក្នុងបរិវេណប្រាសាទសម្បូរព្រៃគប់ស្រុកប្រាសាទសម្បូរខេត្តកំពង់ធំដោយមានកិច្ចសហការជាមួយនឹងកងកម្លាំងអាជ្ញាធរមានសមត្ថកិច្ចគោលដៅនៃការប្រជុំតម្រូវឲ្យកងកម្លាំងនៃកងយុទ្ធពលខេមរភូមិន្ទបំពេញតួនាទីភារកិច្ចក្នុងការចូលរួមបម្រើប្រជាពលរដ្ឋដោយឥតលក្ខខណ្ឌដើម្បីចូលរួមគោរពនិងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពតាមបទបញ្ជាយ៉ាងម៉ឺងម៉ាត់របស់ឯកឧត្តមមេបញ្ជាការយុទ្ធភូមិភាគទី4និងការណែនាំផ្ដាំផ្ញើរបស់ឯកឧត្តមសុកលូអភិបាលខេត្តកំពង់ធំប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តព្រមទាំងបានបកលភារកិច្ចជូនថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់និងមេបញ្ជាការគ្រប់កងឯកភាពដែលមានសមាជិកចូលរួម102នាក់នៅសាលប្រជុំទីបញ្ជាការតំបន់បដិបត្តិការសឹកក្រុងកំពង់ធំនាព្រឹកថ្ងៃទី22ខែមីនាឆ្នាំ2018បន្ទាប់ពីតាមបណ្ដាអង្គភាពផ្នែកសឹកក្រុងស្រុកក្រុងបានទីការពីស្ថានភាពមូលដ្ឋានរួចមកឯកឧត្តមស្នេហ៍ត្រីសំសុនមេបញ្ជាការតំបន់បដិបត្តិការសឹកក្រុងកំពង់ធំបានបញ្ជាក់ថាក្រុមការយកចិត្តទុកដាក់របស់ប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃព្រះរាជណាចក្រកម្ពុជាបានគិតគូរពីប្រាក់បៀវត្សជូនដល់មន្ត្រីរាជការតាមស្ថានភាពសង្គមនាបច្ចុប្បន្នឲ្យមន្ត្រីចាប់ពីឋានៈពលតោគឺពលទាហានទាបបំផុតក៏ទទួលបានប្រាក់បៀវត្សជាង1លានរៀលផងដែរដូច្នេះថវិកាទាំងនេះបានធ្វើឲ្យក្រុមគូសាររបស់គេមានជីវភាពល្អប្រសើរជាងមុនក្នុងនោះឯកឧត្តមសំសុនបានប្រាំផ្ញើនិងបកគលភារកិច្ចជូនមេតបតាមបណ្ដាអង្គភាពនិងស្ថាប័នពាក់ព័ន្ធឲ្យប្រុងប្រៀបកម្លាំងបំពាក់គ្រឿងនិងមធ្យោបាយគ្រប់គ្រាន់សម្រាប់ការចាត់តាំងកងកម្លាំងប្រចាំបញ្ជាកម្លាំងអន្តរាគមតាមរំនីឋាននានាដើម្បីដោះស្រាយសភាពការដែលកើតឡើងឲ្យបានទាន់ពេលវេលានិងបែងចែកវេនជូនកងកម្លាំងដើម្បីឲ្យកងកម្លាំងបានចូលរួមសប្បាយរីករាយជាមួយនឹងគ្រួសារផងដែរខេត្តកំពង់ធំខ្ញុំបុត្រថាធ្វើសេចក្តីរាយការណ៍